ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលយងតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃផងដែរខ្ញុំនាំរំបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាញាក់សាច់កូនស្រីរបស់កុំកុំឥឡូវនេះធំពេញវ័យហើយចំណាយឯសម្រស់វិញពិតជាស្រស់ស្អាតខ្លាំងណាស់ចាអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសូមបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយសិនណាចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាអញ្ចឹងដឹងរឿងរ៉ាវយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាតារាសម្ដែងដូនីជីនត្រូវបានគេស្គាល់ចាត្រូវបានគេស្គាល់កុំកុំគឺជាតួចាតួអង្គក្បាច់គុនហុងកុងជើងចាស់ដល់ល្បីឈ្មោះមួយរូបចារហូតមកទល់ពេលនេះចាដូនីជីនឬកុំកុំចានៅតែរក្សាឈ្មោះបោះសម្លេងដដែលទាំងវិស័យភាគចាវិស័យភាគយន្តចិននិងហូលីវូដចានេះបងប្អូនរូបភាពកូនស្រីរបស់គាត់ចាពិតជាស្រស់ស្អាតមែនតើចាអាចជារឿងមួយដែលមានមនុស្សតិចអ្នកបានដឹងថាតារាក្បាច់កូនរូបនេះមានកូនស្រីមួយរូបចាដែលថ្មីៗនេះសម្រស់របស់នាងកំពុងទទួលការចាប់អារម្មណ៍នៅលើប្រព័ន្ធអ៊ីនធឺណិតមិនតែប៉ុណ្ណោះនាងក៏ចាប់ផ្ដើមមានហ្វេនមកគាំទ្រនាងផងដែរហាក់បីដូចជាតារាកំពុងរះចាJasmine Jin គឺជាឈ្មោះជាកូនស្រីសំណាប់ចិត្តរបស់តារាសម្ដែងដូនីជីនចានេះដែររូបគេមានវ័យត្រឹមតែ14ឆ្នាំតែពិតជាមានសម្រស់ល្អដាច់គេចាចំពោះប្រិមិត្តចាប្រជាប្រិយភាពចាសុំទោសចំពោះប្រជាប្រិយភាពរបស់នាងវិញ Jasmine Jin ចាទទួលបានការចាប់អារម្មណ៍ខ្លាំងនៅក្នុងបណ្ដាញសង្គមរូបភាព Instagramដោយចាក្នុងនោះមានអ្នកចុចតាមដាននាងរហូតដល់ជាង1លានអ្នកដែលសារតែសម្រាប់ដល់ផុសផង់គួរឲ្យស្រឡាញ់របស់នាងចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានមួយនេះផងដែរ